បាទសូមគោរពជំរាបសួរបាទបងប្អូនណៃនិយមនឹងតានស្នាបាទចំណេះដឹងស៊ិងសេងតាមបណ្ដា YouTube ទាំងអស់គ្នាខ្ញុំមកសូមជូនព័ត៌មានក្រោមចំណងជើងថាបាទរីជីនី Fashion បាទកូន3មិនជាបញ្ហាបាទខំពោបាទ Fashion ញាក់សាយបើនិយាយអំពី style តបតេងខ្លួនបាទជាមួយទៅនឹងការលេង mode បាទ fashion បើសំលៀកបំពាក់បាទជាចរើន mode ចរើន style មិនទំនោរមិនសូវច្រឡំគេគ្មានអ្នកដូចអញ្ចឹងគឺគ្មាននរណាវ៉ាដាច់កម្ពុជាតារាសម្ដែងស្រីនិង model ដែលមានកូន២នាងកម្ពុជាបាទអរញ្ញានោះទេតើបីជានាងរូបនាងបានរៀបការរួចក្នុងសពថ្ងៃមានកូន បាទប្រោះផ្លោះពីអ្នកនិងកូនស្រីបាទម្នាក់រួចមកហើយក្តីក៏ប៉ុន្តែសម្រាប់ការលេងខ្លួនព្រមទាំងស្ទិលបាទថតរូបរបស់នាងបាទនៅតែមានភាពស្អាតស្អំនិងក្មេងជាងវ័យតដែរមិនចាញ់បាទតារាចំនួនក្រោយទូបីវ័យរៀងជ្រេរបន្តិចហ្នឹងជាមួយគ្នានោះដែរជាទូទៅការស្លៀកពាក់បែបនេះ មើលទៅហាក់បីដូចជាមិនសូវទ្រង់បាទជាមានភាពស្អាតស្អំនោះទេប៉ុន្តែសម្រោះខំពូបាទរាជាវិញវិបាយជាធ្វើឲ្យកាន់តែមានភាពតាក់ទាញទៅវិញជាមួយនឹង style ផ្ល្លែកនឹងតែស៊ីដាច់គេនៅក្នុងឈុតសំលៀកបំពាក់បែបចម្រពណ៍បាទតាក់ទាញគ្រប់ mode តែម្ដងចាក់ស្ដែងនៅប្រហែលម៉ោងនេះ ដរាសរីកូន3រូបនេះបានបង្ហោះនៅ style សម្លៀកបំពាក់ផ្ល ্লাই ផ្លែកមួយទៀតថ្មីឈ្មោះទៅនឹង style ខោបាក់ខាបូយរចនាបែប fashion ឆ្នាំចេញដូចជាខោក្នុងបាទសិចស៊ីផ្ល ্লাই ផ្នែកធ្វើឲ្យបងនាងកាន់តែលេចធ្លោឡើង បាទដូចឆានែលព័រមីនគឺមានតែប៉ុណ្្នឹងដើម្បីកុំឲ្យបងប្អូនរំចាំ YouTube មេតា Like និង Subscribe ទៅកាន់ Channel របស់ខ្ញុំបាទដើម្បីទទួលបានព័រមីនថ្មីៗបាទសូមអរគុណសូមជម្រាបលា